ហើយ Facebook និយាយចន្ទថាឡុងបិចនេះឥឡូវគេ restrict ហើយគេរករឿងហើយហើយចឹងទៅអត់ដំណើរការឥឡូវខ្ញុំយកអាមួយនេះដាក់ live OK បងប្អូនហើយได้ live ពីនិយាយតាទៀតបងប្អូនសុខសប្បាយជាទេ ហើយចង់ជម្រាបថាអញ្ចេះបងប្អូន Facebook ខ្ញុំចន្ទថាឡុងបិចហ្នឹងមានគេ report restrict ហើយគេក៏ដកវីដេអូខ្ញុំមួយហើយបងប្អូនអើយអញ្ចឹងបានមានន័យថាគេខ្លាចយើងហើយចេះតែពួកហ្នឹងចេះតែបលចូលមកក្នុង Facebook យើងទៅ report យើងទៅណាហើយអាគេ report ខ្ញុំគេដកចេញគេ restrict ខ្ញុំហ្នឹងខ្ញុំអត់មាននិយាយអីផងខ្ញុំយកសំណេរតែអាមហាអាចអាមហាសាច់ហ្នឹងវាជេរខ្ញុំមកហើយរួចទៅខ្ញុំដាក់រូបមីស៊ីណាហើយនឹងដាក់រូបមីសុខាមីស្វាណាដែលវាជេរខ្ញុំអត់រឿងចង់និយាយលេងមួយបងប្អូនយើងតិចសុំពងអាជនក្បត់ ឃើញគំរូឯប្រទេសដែលអ្នកដឹកនាំផ្ដាច់ អូយ អ្នកដឹកនាំផ្ដាច់ការឃើញអ៊ីរ៉ង់ឯផ្ដាច់ការទៅអញ្ចឹងវាទៅសម្លាប់ចោលអាហ្នឹងអាណាផ្ដាច់ការគួរតែដឹកខ្លួនហើយគួរតែកែប្រែទៅដឹកនាំផ្ដាច់ការវាអត់រីកចម្រើនប្រទេសទេវារីកចម្រើនតែក្នុងគ្រួសារឬបក្សពួកគ្នាឯងតែប៉ុណ្ណឹងយើងមើលប្រទេសដឹកនាំផ្ដាច់ការយើងមើលប្រទេសណាក៏ដោយតែផ្ដាច់ការប្រទេសទៅអត់ដែលរីកចម្រើនយើងមើលកូរ៉េខាងជើង តើប្រជាជននៅកូរ៉េខាងជើងចង់ទៅរស់នៅស្រុកកូរ៉េខាងជើងទេគឺចង់តែចេញមកនៅកូរ៉េខាងត្បូងទេប៉ុន្តែគ្នាមិនអាចរើមិនបានហើយបើយើងជាប្រទេសមួយថាប្រទេសយើងប្រជាធិបតេយ្យយើងគួរកែតម្រង់អាការដឹកនាំផ្ដាច់ការតបៈពួកខ្លួនឯងនិងគ្រួសារខ្លួនឯងនឹងកែតម្រង់នឹងចេញទៅ អានទៅទី យើងចាស់កម្រិលហើយដែលយើងគួរតែដូរចំណិតនឹងចេញដើម្បីឲ្យយើងដឹកនាំប្រទេសនឹងឲ្យទៅជាជឿនលឿនដូចគេនេះឯងឡើងកុំឲ្យយកគំនិតគ្រួសារនិយមមានតែកូនចៅអញគ្រួសារអញបាក់ពួកអញបានស្រឡាញ់ជាតិគេអ្នកតតីគ្មានស្នេហាជាតិទេមានតែអញក្រុមអញយើងមើលទៅតើបានរីកចម្រើនអីខ្លះសៀមចូលវាយយកដីទៅតែយើងមើលបានមានអីតបតគេអត់ទេឃើញទេបាត់អស់ទឹកដីហើយយើងនៅតែក្អេងក្អាងនៅតែទូតខ្លួនឯងទៀតណានៅកំញ៉ាញ់គេកំញ៉ាញ់ឯងទៀតភ្នែកលៀនមិនដឹងតាគំនិតនឹងវាការបានវាចេញពីគូក្បាលហ្នឹងខ្ញុំអត់យល់ទេតារំចាំដល់ថ្ងៃដែលស្លាប់បាត់ទៅបានស្ដាយក្រោយតាមមើលតែយើងទៅមកប្រទេសទៅលាវត្តទឹកដីអស់អញ្ចឹងថាល្អចាប់កែតម្រង់ខ្លួនឯងទៅឲ្យគេមានសិទ្ធិដឹកនាំប្រទេសផងកុំឲ្យនៅតែក្រុមគ្រួឯងបាក់ពួកខ្លួនឯងកំចាស់កម្រិលគំនិតកម្រិលហ្នឹងវាប្រទេសវាមិនអាចរីកចម្រើនបានទេកែប្រែឲ្យទៅកុំឲ្យតន់តាំងគេដកយ៉ាត់គេដកក្បាលយើងចោលទៅដាក់ដូចអាអ៊ីរ៉ង់ដូចអាស្អីវេណេស៊ុយអេឡាហ្នឹងយើងមើលគំរូទៅអាសាដាមហ៊ូសេនមើលអាណាប្រហែលប្រទេសទៀតដែលគេសម្លាប់ចោលនៅលីប៊ីនៅអីហ្នឹងយើងមើលទៅអាដឹកក្នុងផ្នែកការហ្នឹងវាមិនអាចនៅបានយូរទេOK កែព្រមទៅ អឺមីស៊ីណាតមីព្រាយមីព្រាយអឺមីព្រាយរោកាមានតែខ្ទប់មានរលេខ្សិលមានចាប់បចៃ គេថាគេលយគេណាគេថាព្រារោការគេលយគេគេថាអញព្រារោការអញសបោមហូបញ៉ាំមានរកវាអត់ខ្វល់ពីយើងមើលជនជាសិទ្ធនេះរត់តែអីស៊ីគ្មានដេកនៅក្នុងតង់ពេលភ្លៀងទឹកលិចអត់អីស៊ីវាថាវាព្រារោការវាស៊ីរបាំអស់អើយមាននេះមានរកមិនវាគិតតែគ្រួសារវាវាគិតតែខ្លួនវាវាមិនគិតតែប្រជាជនដែលវេទនាអស់ទឹកដីអស់ព្រះសម្បែងព្រោះនៅវេទនាវាអត់គិតវាគិតតែវាឲ្យវាថាវាជាពីរោការវាមានសម្បូរស៊ី អើយ មានរកមាននេះកង មិនគេហៅថាព្រាយហ៎អើយ ថ្ងៃថ្ងៃគង់រលាថ្ងៃកំដឹកថ្ងៃពុកថ្ងៃថ្ងៃគង់រលាថ្ងៃធ្វើបាបប្រជារាស្ត្រខ្មែរយ៉ាងរក ចេះចង់សួរសុខទុក្ខចង់សួរសុខទុក្ខហ៊ុនសែនចង់សួរសុខទុក្ខហ៊ុនសែនឥឡូវនេះនេះជនផ្ដាច់ការគេខ្វាយអស់ទាំងពីរទាំងបីហើយមិនហើយហ៊ុនសែនហើយមានព្រួយបារម្ភដែរហើយ តែចង់ធ្វើខ្លួនផ្ដាច់ការទៀត ព្រួយបារម្ភអីហើយគេសុខចិត្តពលីជីវិតណា អ៊ីរ៉ង់អ៊ីរ៉ាក់អីគេដូរមិនដឹកនាំមកហើយអាសាដាមហ៊ូសេនគេជួកអាសាដាមហ៊ូសេន ហ្នឹ ជនជាតិអេរ៉ង់ហ្នឹងឯងគេប្រជាជនគេក្លាហានណាស់ណាបងប្អូនសុខចិត្តពលីជីវិតដើម្បីជាតិទៅបងប្អូនពលីជីវិតដើម្បីដូរថ្នាក់ដឹកនាំតើប្រទេសកម្ពុជាយើងអាចជាគំរូដល់កម្ពុជាយើងដែរអត់ដែលយើងឃើញអញ្ចឹងណាឬមួយចេះយើងចង់តែចេះតែអោបដៃសងំស្ងៀមឲ្យពួកអាក្បត់ជាតិអាចុយម្រាយហ្នឹងណាអាតកូលហ៊ុនហ្នឹងណាចង់វាចាប់ចងចង់វាបលែងចង់វាបំបិតមាត់ធ្វើតាមអំពើចិត្តរបស់វាខ្ញុំសួរមើលម៉ែឪវាប្រទេសកម្ពុជាហ្នឹងបងម៉ែឪវាអាហ៊ុនសែន ឃើញអា page មួយហ្នឹងគេដាក់ថាគេប្រជាជនអបអរនឹងអាអីអាប្រធានាធិបតីអរ៉ង់ស្លាប់ហើយហ៊ុនសែនចេញសារមួយថាយ៉ាងណាទៅចូលកំពីអារឿងអានឹងស្លាប់អីគាត់ថារត់ចង់ចាប់គេទៀតគេអត់ជឿថាអាអ្នកដឹកនាំស្លាប់ទេឥឡូវគេនិយាយសំបីអាគៀងនិយាយពួកអាគៀងលើសំបីតែសំបីទូរទស្សន៍អារ៉ង់ខ្លួនឯងក៏ទទួលស្គាល់ថាអាមេដឹកនាំស្លាប់ដែរ គេវាទទួលស្គាល់តែថាអ្នកដឹកនាំអាអីមេដឹកនាំអ៊ីរ៉ង់ថ្មីវាងាប់បាត់ហើយគេថតតម្រូបឲ្យឃើញវាងាប់នៅក្នុងផ្ទះនោះបងនឹងហើយបណ្ដាអ្នកដឹកនាំផ្ដាច់ការវានៅតែចង់លាក់បំបាំងនៅថាឲ្យវាអំពើដែលវាប្រព្រឹត្តឆ្កំឆ្កូននោះគឺវាអត់ទទួលស្គាល់ទេវាទទួលតែស្គាល់ថាអំពើដែលវាធ្វើអីទាំងអស់គឺវាល្អគឺវាអាចតែទទួលស្គាល់ថាខ្លួនវាប្រព្រឹត្តតែអំពើកន្លងមក30 40ឆ្នាំហ្នឹងល្មមគ្រប់គ្រាន់ចំពោះគ្រួសារវានិងបពពួកវាហើយដែលមានផ្ទះសម្បែងវាមានលុយចាយរាប់មិនអស់ប៉ុន្តែវានៅតែមិនចេះគ្រប់គ្រាន់វាមិនគ្រប់គ្រាន់មកនេះគឺវាចង់បានដល់កូនចៅវាដែលវាមិនខ្លាចនឹងប្រទេសជាតិរលេរលត់បាត់បង់គឺអត់ខ្វល់ទៅគល់គ្រួសារពូជបោវានឹងហ្មងបពពួកវានឹងយើងមើលដឹកនាំប្រទេសទាំងអស់ដែរប្រទេសណាតតំណែងកូនចៅ ឯងធ្វើអីអញនាយករដ្ឋមន្ត្រីអញយកកូនអញបន្តនាយករដ្ឋមន្ត្រីឯងធ្វើក្រសួងការពារជាតិអញយកកូនអញបន្តតំណែងក្រសួងការពារជាតិរដ្ឋមន្ត្រីខាងអីយកអាកូនទៅធ្វើខាងហ្នឹងណាទៅខាងប៉ូលីសយកឯងកូនឯងបន្តតំណែងវាមិនតន់ស្លាប់ផងកូនវាបន្តតំណែងមកបាត់ហើយយើងគិតមើលវាបន្តតំណែងក្រុមតកូលគ្រួសារវាវាអត់ខ្វល់ពីប្រទេសជាតិយើងរលេរលត់បាត់បង់តែគ្មានកិត្តិយសអីវាអត់ខ្វល់ទេបងប្អូនវាគិតតែគ្រួសារវាពូជបោវានឹងតែម្ដង គឺអាកពូជពួកអាសត្វអស់នេះវាអត់គិតទេវាគិតតែគ្នាវាតែម្ដងវាអត់មានគិតពីរឿងផលប្រយោជន៍ប្រទេសជាតិយើងមិនមើលដល់ប្រទេសជាតិជ័យចិត្តខាងយើងប្រទេសគេជុំវិញពិភពលោកតែគេធ្វើដោយពួកវាដែរអត់វាអត់មើលឃើញវាយកគំរូតាពួកណាខូចគាត់គេនិយាយប៉ះពាល់អាមេដឹកនាំផ្ដាច់ការនេះគេស្រឡាញ់គឺវាចង់អត់ទទួលស្គាល់ទៀតវាចង់កំញើញគេឯងទៀត ទទួលស្គាល់គេផ្សាយប៉ុណ្ណឹងទទួលស្គាល់ទៀតអារលេរលើ វាអត់ចង់ទទួលស្គាល់ទេថាយើងអបអរនឹងពួកចឹងដូចយើងប្រឆាំងមួយវាចឹងអានេះគូក្បាលវាគឺចាក់គូក្បាលវាចាស់កម្រិលនៅមកនេះមេឃលៀនញ៉ាយងើបមួយវាយមួយនៅនឹងវាអត់ខ្វល់នឹងប្រទេសជាតិរលេរលត់បាត់បង់ប៉ុណ្ណឹងហើយមិននៅមើលសៀមវាសង់ចាក់គឺថ្មីវាធ្វើអីថ្មីអស់ហើយឯងនឹងចៃអាងអីដែរថ្ងៃហ្នឹងឯងគឺសងំស្ងៀមហ្នឹងឯងអាងអីគេសម័យនេះហើយឯងអត់មានអភិវឌ្ឍកងទ័ពឲ្យទៅជាទំនើបដូចគេឯងចង់យកកងទ័ពតំណខ្មែរក្រហមនឹងវាយនឹងកំភ្លើងគឺទៅច្បាំងជាមួយគេឈ្នះដែរអត់ហើយសម័យនេះឯងមើលតែគេបាញ់ទៅសង្គ្រាមតែគេប្រើអីឯងមើលទៅតាំងពី drone តាំងពីអីក៏ដោយគេប្រើសិទ្ធអាវុធទំនើបគេបាញ់ចម្ងាយរាប់ពាន់គីឡូគេមិនបាញ់តែមក10មក1គីឡូ2គីឡូគេបាញ់រាប់ពាន់គីឡូមីស៊ីលគេមីស៊ីលប្លង់ពីអ៊ីរ៉ង់ទៅធ្លាក់នៅប្រទេសអារ៉ាប់មីសេអូឌីតទៅធ្លាក់នៅប្រទេសយេម៉ែនទៅប្រទេសណាទៀតគឺគេប្លង់រាប់ពាន់គីឡូទៅធ្លាក់នៅអ៊ីស្រាអែលអីតែយើងរស់នៅធ្វើយើងមិនអប់ធ្វើថាយើងមិនដល់គេក៏ដោយក៏យើងការពារទឹកដីរបស់យើងមានកំភ្លើងមានកប៉ាល់ហោះការពារកុំឲ្យគេលុបបំពេញគេមើងងាយអានេះអត់គិតទេបងគឺឲ្យទាហានសំបីតែស្បែកជើងក៏គ្មានស្អើក៏គ្មានយើងមើលត្រេកអន្ត្រាដូចពួក homeless មិនស្មើហើយវាធ្វើក្អេងខាងវាធ្វើតំណុយវាទៅដូចវាលយណាស់អើយអានេះក្រុមពួកឯងអញថាមិនយូរឆាប់វារលាយទឹកដីតាពួកឯងហ្នឹងហ្មងពួកឯងនេះគឺថារលាយទឹកដីសាពួកឯងណាពួកឯង លេរួយបាត់ហើយហ្នឹងហើយហើយសប្ថ្ងៃហ្នឹងវាឃើញគេចាប់សម្រាប់មេដឹកនាំផ្ដាច់ការនោះតើវាមានកំណត់គិតមិនដែរឥឡូវវាភ័យដែរអត់បែរវាភ័យជើងព្រួលដែរដែរទេ ខ្លួន តែវាមិននិយាយ មូលគេដែរអត់មានមើលគេធ្វើដូចឈួតលេលើលេលើទៅដើរធ្វើថត់លេលើទៅ។ ឯងធាត់ព្រៃព្រឹក្សាដែលប្រជារាស្ត្រខ្មែរវេទនាដល់ឯងធ្វើធាត់អីណាដូចខ្វះអ្នកធាត់ទូរទស្សន៍អីធាត់អានេះវាដើរអត់ប្រយោជន៍ចិត្តតែធ្វើលក្ខណៈដែលវាអត់ប្រយោជន៍មើលចរិតវាទៅចរិតវាមិនថ្នមជាអ្នកដាក់ដឹកនាំប្រទេសទេហើយយើងចិត្តតែសើវាអគ្គមហាសេនាបតីដេកចូលអស់ចាមើលចរិតវាថោកទាបចឹងហើយវាអគ្គមហាសេនាបតីដេកចូលអស់ចាទៅអ្នកដឹកនាំប្រទេសធ្វើថោកទាបចឹងអាលេអាលើដូចឈួតធ្វើមេម៉ូមេម៉ូ ខ្ញុំមិនយល់ដែរធ្វើចរិតចឹងចេះដល់គ្នាតសើដល់គ្នាអបអរជាមួយប្រទេសរលាលុតប៉ុណ្ណឹងនៅតែអត់ទទួលស្គាល់ទៀតតែនេះតែអ្នកឯងគិតតែយ៉ាងម៉េចខ្ញុំមិនដឹងបើប្រជារាស្ត្រខ្មែរមិនងើបឡើងមិនតស៊ូមិនទម្លាក់របបផ្ដាច់ការនឹងទេប្រទេសនឹងមើលគ្មានទៅមុខគួរទេទៅបានតែក្រុមបកពួករស់បានល្អបានតែក្រុមបកពួកវាគ្នាវាហ្នឹងពូចម្បោគ្នាវាតកូលវាតែប៉ុណ្ណឹងប្រជារាស្ត្រខ្មែរនៅតែវេទនាដល់រហូតទៅពីព្រោះកាលទី10 20ឆ្នាំទៅមុខគឺប្រជាជនយួនគឺនៅពេញស្រុកខ្មែរគឺខ្មែរបាត់ពូជទៅហើយគឺយួនហើយនឹងសៀមនឹងចែកគ្នានឹងទៅហើយអញ្ចឹងបងប្អូនមិនមើលចាំមើលបើមិនជឿបើតែមាននៅថ្នាក់ដឹកនាំរបៀបវាពួកអស់នេះសប្តាហ៍ប្រទេសខ្មែរនឹងពាក់កណ្ដាលទៅយួនពាក់កណ្ដាលទៅសៀមគឺតែប៉ុណ្ណឹងហើយរលាយឈ្មោះបាត់ហើយហ្នឹងឥឡូវគាត់យួននៅស្រុកខ្មែរជាង1លាននាក់ឯង ហើយពឹកមើលគឺនាប្រធានតប្តីដែលគេចូលមកស្រុកខ្មែរដែលវាមកស្រុកខ្មែរវាតែងគម្រាមអ្នកដឹកនាំយើងឲ្យថែរក្សាមើលជនជាតិវាផងនៅស្រុកខ្មែរគេយើងតែមើលប្រទេសជាតិយើងនៅអាមេរិកដល់យើងតែឃើញដំណើរទៅការពារជនជាតិនៅស្រុកគេគឺវាមកស្រុកខ្មែរយើងវាឲ្យយើងនឹង take care ប្រជាជននៅស្រុកខ្មែរវាកំញើញយើងចឹងទៀតទៅវាមិនមកកំអួតនៅអាមេរិកវាមកប្រើអាមេរិកថាឲ្យមើលជនជាតិវានៅអាមេរិកផងទៅ វាកុំប្រាប់ឲ្យមើលជនជាតិយួននៅអាមេរិកផងទៅមិនវាកំញ៉ាងតែខ្មែរយើងមកយើងវាជាកញ្ជះគេយើងវាខ្ញុំគេអញ្ចឹងមកយើងវារត់ថោកអញ្ចឹងកម្រិតយើងវាថោកនៅតែថោកអញ្ចឹងបាត់បង់ទឹកដីអស់បណ្ណាបណ្ណៃកម្ពុជាក្រោមក៏បាត់ទឹកដីមហានគររលាយនៅសល់ប្រវត្តិបាត់ដៃវានៅតែធ្វើកញ្ជះគេខ្ញុំគេងើបមុខមិនរួចហ្នឹងឯងវាគ្មានកម្រិតអីដែលកែច្នៃឲ្យប្រទេសហ្នឹងទៅមានមុខមាត់ដូចគេដូចឯងទេយើងមិនមើលអ៊ីស្រាអែលប្រទេសគេទូចប៉ុណ្ណាណី ប៉ុនបានខេត្តយើងមួយផងតែប្រទេសគេខ្លាំងប៉ុណ្ណាយើងកាន់ប្រទេស30 40ឆ្នាំទាហានរកកៅពាក់គ្មានរកអីស៊ីគ្មាន ហើយ ពេលគេចូលវាយរត់ដៃប៉ើងជើងអួតឯងខ្លាំងណាខ្លាំងម៉ែវាអីមួយមកនរកធ្វើដឹកនាំមកលាលើអញ្ចឹងធ្វើឯងចិត្តតំណគ្នាទៅសើអួតវាទៅខ្ញុំមិនយល់ខ្ញុំព្រមទម្លាក់វាចោលឲ្យវានៅដឹកនាំប្រទេសអញ្ចឹងទៅឲ្យប្រទេសមកលារត់បាត់ទៅបាត់ទៅ ក្រុមគ្រួសារវាមើលមួយថ្ងៃមួយថ្ងៃវាគ្មានធ្វើអីទេគឺវាទៅស្បាយទៅក្នុងតកណៃរោងការទេបងប្អូនពិនិត្យមើលវាទៅវាតនុយធ្លាក់ពាក់ស្អាតទៅបដាដឹកដៃគេទៅទៅប្រទេសជាតិនឹងអត់មានបញ្ហាអីទាំងអស់ដូចប្រទេសជាតិនឹងកំពុងសបាយរុងរឿងរបាំណាតែមួយថ្ងៃមួយថ្ងៃសៀមវាចូលយកដីខ្មែរយើងវាខំកសាងនៅកំឡុងរឹងនៅលើទឹកដីខ្លួនឯងតើវាដែលគិតខ្វល់អីទៅវាគិតតែមួយថ្ងៃធ្លាក់ពាក់តនុយស្អាតទៅរីសងការ ទាំងបងទាំងប្អូនវាបែបពិនិត្យមើលទៅពិនិត្យមើលខ្លួនឯងមើលពិនិត្យមើលទាំងប្រពន្ធវាទាំងកូនចៅវាវាអត់ខ្វល់ពីប្រទេសជាតិដែលបាត់បង់វាអត់ដែលឃើញយកកំណត់ណាមួយដែលឈឺចិត្តនឹងដែលគេធ្វើបាបទឹកដីខ្មែរយើងវាអត់ទេវាមានគម្រាមកំហែងគ្នាយើងកុំឲ្យតគេកុំឲ្យយើងនិយាយគេឲ្យគេធ្វើអីទៅទៅនឹងច្បាប់ម៉ែវានៅណាដែលវាអាចធ្វើគេបាននឹងវាចាំឲ្យគេតិចជាងតិចអស់របស់វាតវ៉ាហ្នឹងនឹង ខ្ញុំមើលទៅស្គងមែនតើគឺពិបាកមែនថ្ងៃអាគេនោះគិតតែចូលមកដីយើងគេគិតតែរុញយើងថែមើលប្រហែលខែទៀតបានសមមិញគេវាមកឈុដីឈុផ្លាយយើងអាហ៊ានយើងក៏មកឈួមើលហ៊ានបាញ់វាបងវាមកឈើឈុគាត់តែកាត់ផ្លូវយើងទៀតអត់ឲ្យយើងចូលទៅប្រាសាទព្រះវិហារអានេះទៅឲ្យមិនបងវាមើលងាយយើងយើងក៏ដឹងថាយើងវាគ្មានអាចគេទៅគេយើងបានតែសម្ដីយើងឯងខាងទៅទៅដីមកអី1មីលីម៉ែត្រក៏មិនឲ្យបាត់ដែរអញក៏មិនបានដីឯងឯងក៏មិនចង់បានដីអញអញក៏មិនចង់បានដីឯងគេបាននិយាយដល់ឯងណាឯងទៅមិនចង់បានដីគេប៉ុន្តែគេចង់បានដីឯងបើឯងភ្លើគេយកនឹងឯងឯងតែភ្លើឯងល្ងើគេយកហើយ ស្រុកនេះចំនួននេះកុំចាំឲ្យច្បាស់ណៃណៃថាមិនចង់បានទេណៃធ្វើភ្លើណៃក្រាន់បើណៃស្អាតស្អំមិនគេចង់បានដីណៃណៃភ្លើគេដេញឯងចោលឯងមើលគំរូទៅប្រទេសក្នុងពិភពលោកណាដែលមិនចង់បាន ទោះបីជាអ៊ីស្រាអែលហ្នឹងវាទៅកំទេចប៉ាឡេស្ទីនចោលឃើញវាកំទេចជនជាតិប៉ាឡេស្ទីនចង់រំលាយប៉ាឡេស្ទីនចោលដើម្បីយកដីហ្នឹងតើថ្មីគឺដូចចឹងឯងកុំភ្លើថាឯងធ្វើអញត្រឹមត្រូវឯងអញមិនចង់បានដីឯង1មីលីម៉ែត្រឯងក៏មិនអាចយកដីអញអញក៏យកដីឯងឯងចាំតើបើឯងមិនធ្វើគេទេឯងមិនការពារដីឯងបានទេគេនឹងយកឯងទាំងអស់ឯងចាំឲ្យច្បាស់ឯងសម័យនេះឯងកុំធ្វើភ្លើ បងប្អូនកន្លែងយើងនិយាយពីទឹកដីយើងកន្លែងយើងស្ដាប់យើងឈឺចិត្តដល់បងប្អូនកាលណាឃើញប្រទេសជាតិយើងត្រូវគេរំលោភបំពានហើយយើងឈរមើលឲ្យគេមករំលោភដីយើងយើងអត់គ្មានវិធីអីដោះស្រាយបានយើងមើលទៅកម្លាំងតបយើងគ្មានអីដឹកនាំប្រទេស30 40ឆ្នាំគ្មានអីដល់ទៅសោះមើលទៅយើងមើលទៅតាហ៊ានយើងកន្ត្រេកកន្ត្រាក់គ្មាន អាវុធអីគ្មានទម្លាកបំពាក់គ្មានមើលយើងធានកណ្ណាគេមើលទីសម្លៀកបំពាក់យើងគេដឹងពីកម្លាំងយើងបាត់ហើយមើលរូបរាងយើងគេដឹងថាអានេះខ្វាត់ទេអត់មានអីទេអានេះរត់កម្លាំងគ្មានផងគេមិនខ្លាចទេបើយើងចេញមកចឹងយើងបានតែតំនួយខ្លួនឯងគ្នាឯងហ្នឹងនៅអីអាកងអង្គរៈគេនៅភ្នំពេញហ្នឹងអូគេចេញមកគេតំនួយតាំងអីគេស្រោបតាំងពីជង្គង់គេស្រោបតាំងពីក្បាលគេពាក់មុខគេពាក់មាត់ គេដូចគេអ្នកខ្លាំងសម្បើមបើប្រជាជនធានតែគ្នានៅការពារតូដែនរត់តាមួកពាក់រត់តាស្បែកជើងពាក់ក៏គ្មានខ្ញុំមិនយល់ថាអ្នកដឹកនាំយើងได้បបភ្លីបបភ្លើយ៉ាងនេះតាមពិតគេត្រូវឲ្យតម្លៃទៅលើអ្នកដែលការពារតូដែនដែលអត់គ្នាមានកម្លាំងជួមុខមន់នឹងអានេះអត់ពិតទៅឲ្យតែគ្នាការពារអង្គរៈវានៅភ្នំពេញនេះ កងអង្គរៈវាអូតនុយរំគិតតែរំលោតរំលោតពីឆ្អែតទីឆ្អែតមានធំកឌីកដាំងទៅអាអ្នកតោដែរនោះគ្នាស្វិតស្វិតព្រោះអីស៊ីគ្មាន។